មើលចង់ស្គាល់នេះ ងាប់ភ្នែកខំមកខ្លាចខ្ញុំខ្លាចភ្នែកអើយកុំកុំដាក់ចិត្តវិញមើលខ្លាចអើយ ចំអាយដល់ អេណាអាយដល់អាយដល់បាទណាអាយដល់ អាយដល់យ៉ារ៉ូពូមនិតមែន អូ មើលចង់ស្គាល់នេះ ងាប់ភ្នែកខំមកខ្លាចខ្ញុំខ្លាចភ្នែកអើយកុំកុំដាក់ចិត្តវិញមើលខ្លាចអើយ អូយអាយដល់នេះ អុយខ្លាច អាយដល់ មើល មក ខ្លាចអុយអាលាក់ស៊ីជាមួយ iPhone អត់ទេ តែនឹងកាន់ងៀន កាន់ Android ហ្នឹងបិទភ្នែក3 វ៉ាវ បាទអើយគេកាន់ទៅ16ឯងកាន់11 Pro Max អាយដល់នៅក្រៅបាទ អៀនអៀនដៃអៀនដៃអត់គេដកថតទេ វិនយួរឈ្មោះគេអាយដល់ ហ៎ វិនវិនយួរឈ្មោះអី បានយូរថ្មីខ្ញុំឈ្មោះខ្ញុំតែចូលអ្នកសួរឈ្មោះអី ស្គាល់ អត់ស្គាល់ឈ្មោះដែរ ប្រុសស្មោះមានពីរលើលោក តែឥឡូវគេកាក់កបលោកហើយបងប្អូនហើយសក់ម៉ូតសក់គេសិតអ៊ុតត្រង់ អូត្រង់ដែរនេះសក់រួយមកសក់ អើអាថកគៀកគៀកចាំពេក ថ្ងៃនេះគឺថាភ្លៀងមកកក់ខែមួយមេធំតែម្ដងចុះខាងបងប្អូនភ្លៀងមកអត់បងប្អូនខាងខ្ញុំនេះដក់ទឹកពេញស្រែបងប្អូនណាយប់នេះដឹងតែកែបស្រែកពេញវាលហើយបងប្អូនហើយព្រោះអីយូរយូរភ្លៀងម្ដងចេះដឹងថាកែបនឹងច្រើនហើយហើយបងប្អូនហើយអ្នកស្រុកខាងកែបបាទគឺត្រៀមពិលត្រៀមអីហើយបងប្អូនហើយខាងខ្ញុំបាទអ្នកអ្នកចូលពិលចូលអីហើយហើយបាទត្រៀមចាប់កង្កែបយប់ហ្នឹងក៏លោកកង្កែបវាស្រែកច្រើនអីខ្ញុំតែស្រែកច្រើនខ្ញុំចាញ់ទៅដែរបងប្អូនណាឥឡូវថាយើងមកដើមមើលវាស្រែបន្តិចបន្ទាប់ពីភ្លៀងមកមេធំបាទគឺដក់ទឹកពេញវាស្រែតែម្ដងបងប្អូនហើយសំបីតាទាក៏វាសប្បាយចិត្តនឹងដើរលេងទឹកដែរព្រោះអីវាខានភ្លៀងយូរដែរបងប្អូនអើយខែប្រាំងអូឥឡូវមានណាកក់ខែមកមេនេះគឺថាដើមឈើអីវិញខៀវស្រងាត់តែម្ដងបាទនេះគឺខាងក្រោយផ្ទះខ្ញុំបងប្អូនហើយនេះទឹកដក់ពេញវាឥឡូវមេឃងឹតមកទៀតបងប្អូនហើយប្រុងមកថែមទៀតមិនដឹងចាំមើលយប់នឹងដឹងអង្កែបចាញ់ឬក៏មិនចាញ់ទេបងប្អូនព្រោះអីទៅតែភ្លៀងលើកទី1អញ្ចឹងដើមខែអញ្ចឹងបងប្អូនគឺវាកក់ខែតែម្ដងបាទគឺភ្លៀងមុនខែចែកទេបងប្អូនខែ2បងប្អូនចុងខែ2បាទគឺថាភ្លៀងដាក់មកមេនេះគឺថាលិចស្រែតែម្ដងបងប្អូនហើយលិចភ្លឺហើយនេះលិចភ្លឺហើយបាទហើយឥឡូវងឹតមកទៀតហើយបងប្អូនហើយមេឃងឹតងឹតដឺស្រួលទេបបរថែមមកយប់ទៀតទៅហើយបើខាងបងប្អូនថ្ងៃនេះមានភ្លៀងដូចខាងខ្ញុំដែរកុំភ្លេចជួយ comment ខាងក្រោមវីដេអូនេះម្នាក់មួយផង អូអូនច័ន្ទអូងាកមកនេះអូនច័ន្ទអូយស្អាតអូយអូយស្អាតមែនច័ន្ទ គាត់មិនអោគាត់មិនតែបីឯងបីងាប់ហើយ អូចោលនេះបីអ្នកអើកូនរុនគូតស្អាតរុនអូនេះ អូរ៉ូយកសិនបូមលយថៅនេះទៅច្រើនហើយ ចូលចាំលើមកបើលើមកចូលចានចាប់ត្រីមែនបើ បីងាប់ហើយ ជួយមកមី